ងជាតិក្រោយសងហើយបានជួបបងជីគូតើតាលបងមើលអបនិស័យរបស់ចៅសិនឥឡូវឃើញថាចៅរហ័សរហួនក្រាន់បាល់ហើយចាប់ពីថ្ងៃនេះទៅចៅត្រូវរៀនយុទ្ធសិល្ប៍ពីតាព្រោះចៅមានអាយុគម្រប់18ឆ្នាំអាចហាត់រៀនបានហើយម៉ែណែលោកតាចៅត្រីអនណាចៅត្រៀមខ្លួនចុះតាមិនក៏ហក់ចៅទេអញ្ចឹងចៅសុំតដងទឹកនិងតបេះផ្លែឈើជូនលោកតាសិនអើទៅចុះអត់ណែមារាឈប់សិនចៅចាតើចៅតបេះផ្លែឈើនិងដងទឹកនៅកន្លែងណាហើអនៅក្បែរមាត់ជ្រុងព្រោះនៅកន្លែងនោះណែមានទេសភាពល្អល្អនឹងមានផ្លែឈើច្រើនណាស់លោកតាអើចៅទៅកន្លែងនោះទៀតចុះតែដាច់ខាតកុំទៅចិត្តគូហៀសម្ងាត់នោះឲ្យសោះណាចាំមានការអីនៅឯគូហៀសម្ងាត់នោះលោកតាតាបានប្រាប់ចៅហើយអ្វីដែលតាហាមចៅកុំចង់ដឹងអញ្ចឹងចៅសុំលាលោកតាសិនហើយទៅកន្លែងនោះទៀតចុះតែដាច់ខាតកុំទៅកន្លែងគូហៀសម្ងាត់នោះឲ្យសោះណាម៉ារ៉ាលោកតាលោកតាសុំលោកតាអភ័យទោសឲ្យចៅផងនៃមកពីចៅចង់ដឹងពេកបានជាណាគូហៀសម្ងាត់នេះមានតាតាម្នាក់ប៉ុណ្ណោះដែលអាចចេញចូលបានឥ
ឥឡូវនេះបើចៅនៅចចេះទៀតចៅគ្មានវាសនានឹងបានទទួលយុទ្ធសិលពីតាទេហើយព្រលឹងម្ចាស់គូហៀសម្ងាត់នេះនឹងផ្ដន់ទាដល់ជីវិតតាទៀតផងណាតែលោកតាចៅឡើងចង់ដឹងអ្វីទៀតហើយសូមលោកតាជួយបង្ហាត់បង្រៀនដល់ចៅផងចៅមិនអាចនៅលង្កត់លងងយ៉ាងនេះបានតទៅទៀតទេលោកតាបាននេះជាកំហុសលើកទី1តានឹងសូមឲ្យព្រលឹងអ្នកថែរក្សាគូហៀមិនឲ្យប្រកាន់នឹងចៅទេក្រោកឡើងមារាចៅត្រឡប់ទៅអាស្រមវិញទៅជប់សិនលោកតាចៃសិនទៅដងទឹកសិនមកនៅលើកោះកៅបូជនីទ្វីបនេះជិត50ឆ្នាំហើយមិនដែលផ្ទះឃើញក្ពើណាមួយសោះអូចុះមិនក៏មានបងក្ពើមកនៅទីនេះទៅវិញក្ពើក្ពើយ៉ាងម៉េចទៅលោកតាចៅឯងស្អីក៏ចង់ដឹងដែរក្ពើវាដូចជីងចក់ទុកកាយអញ្ចឹងគ្រាន់តែវាធំវាកាចសាហាវបើវាកាចសាហាវអញ្ចឹងបាទគេសម្រាប់ចៅតាលោកតាទេជប់សិនចៅឲ្យតាមើលសិនមើលអូមិនបានទេតាសំហាមដាច់ខាតកុំសម្រាប់ជីវិតគេព្រោះពងក្ពើនេះ3ថ្ងៃទៀតញាស់ហើយណាចៅឯងយកពីកន្លែងណាមកហ៎ដាក់វាវិញកន្លែងនោះឲ្យស្រួលហើយឆាប់ត្រឡប់ទៅវិញចាលោកតាលោកតាឲ្យនៅអាស្រមទន្ទិញមេរៀនឯនោះហើយចុះហេតុអីក៏មកទីនេះដែរហើយចុះមានរឿងអីបានជាតហេតុហបខ្លាំងម្លេះចៅតោះតែខ្ញុំបានបង្ហាញលោកតាពីថ្ងៃមុននោះឥឡូវវាញាស់ហើយចាញ់ជាកូនក្ពើធំណាស់លោកតាខ្ញុំខ្លាចណាស់វាមិនដាល់ទេចៅក្ពើតែញាស់ភ្លាមយ៉ាងច្រើនធំប៉ុនតកែប៉ុណ្ណោះទេទៅចៅឯងទៅខ្វល់ខ្វាយវាធ្វើអីសុំលោកតាកំខឹងអីព្រោះខ្ញុំដូចជាមាននិស័យនឹងវាខ្ញុំបានយកវាទម្លាក់ទុកឲ្យញាស់មុនដំបងវានៅតូចមែនហើយខ្ញុំបានដាក់ឈ្មោះវាថាអាធន់ណាស់លោកតា3ថ្ងៃក្រោយមកវាកាន់តែធំចៅបានយកវាទៅដាក់ក្នុងពាងវាក៏ធំចង្អៀតពាងនោះទៀតហើយខ្ញុំបានយកវាទៅដាក់ក្នុងត្បាំងអឺគាត់ទៅដាក់ថ្ងៃប៉ុណ្ណោះវាធំគួរឲ្យខ្លាចណាស់លោកតាអឺតាក្ពើនឹងឆាប់ធំអញ្ចឹងឯងលោកតាទេ
តាមតាដឹងក្ពើវាមិនដែលឆាប់ធំបែបនឹងទេចៅឯងក៏ហក់តាទីដឹងມັນក៏ហក់ទៅលោកតាបើលោកតាមិនជឿទៅមកជាមួយចៅប៉ះលោកតាឈប់សិនចៅចាំតាចាំទៅជប់សិនទៅមកជាមួយចៅឈប់សិនហើយលឿនឡើងមកចៅនេះមកដល់ហើយនេះងាប់ហើយលោកតាឡើងហើយឲ្យលឿនតិចមកអូឯណាមឃើញចៅណោវានៅក្នុងដឹងលោកតាចាំមើលខ្ញុំស្រ័យហៅវាណាអាធន់កូនញើបឡើងអាធន់អាធន់ញើបឡើងញើបឡើងអាធន់អាធន់អស់លោកតាមើលណោវាញើបហើយវាកាន់តែធំជាងមុនទៅទៀតខ្ញុំខ្លាចណាស់លោកតាក៏បើនេះធំបានតាមតាប្រមើមើលអបនិស័យក្រពើនេះអាចធំតទៅទៀតព្រោះជាក្រពើវេទមន្តណាអើបើចឹងក៏យ៉ាងម៉េចទៅលោកតាខ្ញុំច្បាស់ជាមិនហ៊ានទៅចិត្តនេះទេអូមិនអីទេតានឹងធ្វើឲ្យវាខ្លាចទៅជាមនុស្សដើម្បីនៅបម្រើចៅណាមកមកលោកតាអាចធំចៅឡើងមកលើគោកមកឡើងមកឡើងមកអត់ធន់ឡើងមកឡើងមកលោកតាអាមិនកធំណាស់លោកតាគឺមារាចៅនៅឲ្យស្ងៀមឡើងមកទៀតមកអត់ធន់អត់ធន់បើទំនាយចៅបាត់ជាមនុស្សបំរើនាងមារាធីតាកោះកៅនេះមែនចូលចៅខ្លាចជាមនុស្សភ្លាមមកខ្លាចជាមនុស្សភ្លាមមកលោកតាចៅត្រេកអរណាស់ដែលលោកតាបានធ្វើឲ្យចៅខ្លាយមកជាមនុស្សដូចនេះអាធន់ចៅហើយត្រូវនៅបំរើមារាហើយទុកនាងជាម្ដាយបង្កើតពីពេលនេះតទៅណាបាទលោកតាអាធន់កូនម្ដាយចាប់តាំងពីពេលនេះតទៅម្ដាយលែងអត់សុខដូចមុនទៀតហើយម៉ែកូននឹងគោរពបំរើអ្នកម៉ែដោយភក្ដីភាពបំផុតរហូតមួយជីវិតម៉ែបានហើយអាធន់ក្រោកឡើងចៅក្រោកឡើងកូនតើចាំពាក្យតាឲ្យបានណាថ្មីបើឯងខ្លាយមកជាមនុស្សទាំងរូបទាំងមនោសញ្ចេតនាតើឯងនឹងខ្លាយជាក្រពើវិញរាល់ថ្ងៃសិលតាមិនអាចជួយអ្វីឲ្យពោះពីនេះបានឡើយបើតាមពាក្យសម្ដីរបស់លោកមហាធ្លឹកទាំង4ដែលយើងបានចាត់ឲ្យទៅស្រាវជ្រាវរកមើលបុត្រីស្ដេចនគររយឯកនោះគឺព្រះនាងរំសាយសក់ជាបុត្រីរបស់ព្រះចៅក្រុងកតសិលាដែលមានរូបឆោមដាច់គេតើមហេសីអូនយល់យ៉ាងម៉េចដែរពរព្រះស្វាមីស្ដាយណាស់គូតែលោកមហាធ្លឹកចាត់ចែងឲ្យគេគូយករូបព្រះនាងរំសាយសក់មកឲ្យយើងបានឃើញផងនោះទើបយើងអស់ការសង្ស័យមែនទេព្រះស្វាមីកណ្ដាលអីសេះការពិតទូព្រះបង្គំ
បានចាត់ឲ្យវិចិត្រកោដៃឯកគួរយករូបព្រះនាងរំសាយសក់ដែរតែគួរមិនជាប់សោះមិននឹងយ៉ាងមិនទេក្រាបទូលនេះបញ្ជាក់ឲ្យឃើញថាព្រះនាងរំសាយសក់មានមហិទ្ធិឫទ្ធិខ្ពស់ណាស់ក្រាបទូលបើអញ្ចឹងព្រះនាងរំសាយសក់សមនឹងចៅរាជកុលបុត្រយើងណាដូច្នេះយើងត្រូវតែផ្ញើសារទៅសុំចងស្ពានមេត្រីព្រះចៅក្រុងតកសិលាទុកឲ្យហើយព្រះយោបល់នេះត្រឹមត្រូវណាស់ព្រះពរហើយកាលណាបុត្រយើងត្រឡប់មកពីរៀនសិលជាការវិញនោះយើងនឹងរៀបចំអភិសេកតែម្ដងព្រះពរ